បាទជំរាបសួរពុកម៉ែបងប្អូនខ្មែរយើងជាពិសេសបងប្អូនដែលប្រើឡានប្រុស010ដល់015 CT បាទឡាន Toyota Legacy ទៅទៅពេលហ្នឹងបាទនេះគឺជាសកម្មភាពដែលយើងប្រហូរប្រេងប៉ប់លេខចេញគឺខ្មៅបាទអត់មានជាតិប្រេងប៉ប់លេខនៅទេបាទខ្មៅតែហ្មងអញ្ចឹងគាត់យកមកបដូរប្រេងនឹងចេញយើងប្រហូរយើងបាញ់ខ្យល់ហើយខាងខ្ញុំគឺខ្ញុំប្រើប្រាស់ប្រេងប៉ប់លេខ Valvoline បាទគឺសម្រាប់ប្រេងប៉ប់លេខ Valvoline នេះគឺយើងយកពីក្រុមហ៊ុនទទួលសិទ្ធិនាំចូលមកស្របច្បាប់អត់មានកិច្ចពន្ធទេហើយវាផលិតនៅអាមេរិកហើយចំពោះស្ប៉ិចដែលប្រើសម្រាប់ឡានប្រុស010ដល់015នេះគឺត្រូវចំតែហ្មងបាទគឺប្រើស្ប៉ិច WS នោះ Toyota WS បាទ Toyota Type WS CVT FE បាទអញ្ចឹងយើងប្រើចំស្ប៉ិចអញ្ចឹងទៅគឺទី1វាធន់កដៅទី2វាមានសៀលមានសារធាតុសម្រាប់ការពារសៀលប្រេងអីហ្នឹងបាទហើយទី3គឺវាជាប្រេងស៊ីនទេទិកដែលវាធន់ជាមួយកម្ដៅវាសំយោគហ្នឹងជាសកម្មភាពដែលយើងបញ្ចូលប្រេងប៉ប់លេខចូលទៅក្នុងឡានភ្នៀវយើងប្រើ manual បាទតែសម្រាប់ឡានប្រុសវាអត់អីទេយើងរហូតចេញយើងបាញ់ខ្យល់ឲ្យស្អាតទៅហើយយើងដាក់ឲ្យគ្រប់បរិមាណវាទៅគឺហើយហើយការបញ្ចូលគឺយើងបញ្ចូលតាមម៉ាកគេបាទកាលណាវាគ្រប់គឺវាហៀមកចាញ់ហើយអញ្ចឹងលើសក៏យើងបាញ់អត់កើតដែរសម្រាប់បងប្អូនដែលគាត់មានបំណងចង់បដូរប្រេងប៉ប់លេខឡានអីអាចតាក់ទងមកខ្ញុំបាទបានតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើ profile របស់ខ្ញុំហ្នឹងណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបងប្អូនបាទ